ានឆ្នាននៅរបងដែលថាគុំជ្រៃធំបានចាប់ផ្ដើមសាងសង់នាទីមានទីថ្ងៃ5ខែមេសាឆ្នាំ2011ដែលមានបណ្ដោយ8ម៉ែត្រនិងទន្ទឹង16ម៉ែត្រការកសាងរួចរាល់រាជថាបោនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2011ដោយមានថាវិការចំណាយសរុបទាំងអស់35,000ដុល្លារមកពីការឧបត្ថម្ភឲ្យលោកអភិលោកអភិបាលសុខគូម៉ាអូលីវីជេស្មីឆាវស្លើជាអភិបាលនៃប្រសាទគុកពុំមានភ្នំពេញយើងខ្ញុំសូមជម្រើសសម្ដេចបាបយ៉ងពូនទី2ជាអ្នកមានសុភមង្គលទៅជាឧបការីគេហៅថានេះសូមគាត់ជួយយើងខ្ញុំទាំងអស់គ្នាតស៊ូកសាងប្រជាគុំឲ្យបានរីកចម្រើនលើជីវិតសែនច្រើនបានបន់សូមយកផ្លូវក្តីស្រឡាញ់ផ្លូវស្រឡាញ់មេត្តាករុណានាំឆ្ពោះទៅសេចក្តីសុខជាពេលដែលយើងបើកនឹងចិនជាពេលកែប្រែចិនជុំប្រកាន់ក្រពៀមឬអើងយើងគឺជាបងប្អូនយេស៊ូជាផ្លូវនាំយើងរងសុភមង្គលជីវិតផ្លែថ្លាលះបងរួមជាមួយយេស៊ូបំរើក្នុងនាមយេស៊ូឲ្យយើងចេះស្រឡាញ់គ្រប់វេលាគ្រប់កន្លែងស្មោះស្ម័គ្រមួយជីវិតយេស៊ូជាផ្លូវនាំយើងរងសុភមង្គលជីវិតឯក្លាលះបងរួមជាមួយយេស៊ូបំរើក្នុងនាមយេស៊ូឲ្យយើងចេះស្រឡាញ់គ្រប់វេលាគ្រប់កន្លែងស្មោះស្ម័គ្រមួយជីវិតផ្លូវជីវិតសែនច្រើនបានបន់សូមយកផ្លូវក្តីស្រឡាញ់ផ្លូវស្រឡាញ់មេត្តាករុណានាំឆ្ពោះ